ថ្ងៃមួយមានបងប្រុសម្នាក់គាត់កំពុងតែឈរកាន់កាហ្វេមួយពែងនៅក្នុងដៃរបស់គាត់ភ្លាមនោះស្រាប់តែមានបងប្រុសម្នាក់ទៀតនោះដើរមកបុកបងប្រុសហ្នឹងក៏ពុបកាហ្វេពេញអត់ដល់ពេលអញ្ចឹងទៅសួរថាមូលហេតុអីបានជាបងនឹងគាត់កពុបកាហ្វេដោយសារតែបងប្រុសម្នាក់នោះគាត់ដើរមកបុកគាត់មែនបានជាគាត់កពុបកាហ្វេតាមពិតមែនទេមូលហេតុដែលគាត់កពុបកាហ្វេមកពីកាហ្វេនៅក្នុងកែវមែនតែបើសិនជាតែនៅក្នុងកែវគាត់កពុបតែមិនអាចកពុបកាហ្វេបានទេដូច្នេះហើយជាក់ស្ដែងអ្វីដែលនៅក្នុងកែវរបស់យើងគឺជាអ្វីដែលយើងនឹងកពុបជីវិតជាក់ស្ដែងក៏ដូចគ្នាធម្មតាជីវិតរបស់យើងតែងតែមានពេលខ្លះក៏រីករាយពេលខ្លះក៏មានខ្យល់រលកបក់បោកពេលខ្លះក៏ជោគជ័យពេលខ្លះទៅក៏មានបញ្ហា struggle អញ្ចឹងអ្វីដែលកពុបមកគឺជាអ្វីដែលនៅក្នុងខ្លួនរបស់យើងអញ្ចឹង struggle ហ្នឹងដូចជាមនុស្សដែលកំពុងតែដើរបុកគាត់អញ្ចឹងការកពុបកាហ្វេឬការកពុបតែនោះគឺជាអីដែលយើងអាចគ្រប់គ្រងបានបើសិនជាយើងចង់ចាក់កាហ្វេចូលកែវយើងនោះយើងកពុបកាហ្វេបើយើងចង់ចាក់តែចូលកែវយើងនោះយើងអាចនឹងកពុបតែអញ្ចឹងដូច្នេះហើយតើយើងចង់ feel in នៅខ្លួនរបស់យើងហ្នឹងកែវរបស់យើងហ្នឹងជីវិតរបស់យើងហ្នឹងដោយភាពរីករាយសេចក្តីសុខអំណរគុណការទទួលបាននៅអ្វីដែលយើងមានឬក៏យើងចង់បំពេញនៅកាយរបស់យើងនឹងដោយការស្អប់ខ្ពើមភាពមិនស្ងប់សុខភាពច្របូកច្របល់ការចោះចាញ់ការគិតថាខ្លួនឯងនឹងគឺជាជនរងគ្រោះឬក៏យ៉ាងណាដូច្នេះហើយជីវិតរបស់យើងគឺយើងជាអ្នកបំពេញខ្លួនឯងដូច្នេះចាប់ពីពេលនេះទៅសូមយើងទាំងអស់គ្នាបំពេញជីវិតរបស់យើងដោយភាពរីករាយសេចក្តីសង្ឃឹមការជឿជាក់ក៏ដូចជាសេចក្តីស្រមៃថាខ្លួនឯងនឹងក្លាយទៅជាអីនៅថ្ងៃអនាគត Feel yourself with the best version of you